KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈយាងចុះសាកសួរសុខទុក្ខប្រជានរាស្ត្រជនមានពិការភាពនិងចាស់ជរាព្រមទាំងសិស្សានុសិស្សទីទ័លក្រក្នុងឃុំរុនតាឯកស្រុកបន្ទាយស្រីខេត្តសៀមរាបនៅវេលាព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2024នេះអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនឧត្តមប្រឹក្សាផ្ទាល់សម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាទាំងពីរគណៈអមដំណើរដោយឯកឧត្តមនិងលោកជំទាវទីប្រឹក្សារួមទាំងសហការីនិងអញ្ជើញចុះសួរសុខទុក្ខប្រជានរាស្ត្រនិងសិស្សានុសិស្សទីទ័លក្រស្ថិតនៅក្នុងឃុំរុនតាឯកស្រុកបន្ទាយស្រីខេត្តសៀមរាបស្ថិតក្នុងឱកាសប្រកបដោយក្តីអំណរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសពព្រះតីជ្រះថ្លានិងសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះវត្តមានអាជ្ញាធរមូលដ្ឋានមន្ត្រីកងកម្លាំងនិងប្រជានរាស្ត្រក្មេងចាស់ប្រុសស្រីបានរួមសាមគ្គីទទួលស្វាគមន៍បដិសន្ធារកិច្ចយ៉ាងកក់ក្តៅបំផុតហើយបានសំណេះសំណាលសាកសួរសុខទុក្ខបងប្អូនប្រជានរាស្ត្រនៅក្នុងតំបន់នោះប្រកបដោយសេចក្តីស្និទ្ធស្នាលនិងស្នាមញញឹមថ្លែងក្នុងពិធីសំណេះសំណាលនោះអ្នកអង្គម្ចាស់បានផ្ដាំផ្ញើដល់បងប្អូនប្រជានរាស្ត្រឲ្យខិតខំប្រឹងប្រែងកសាងជីវភាពគ្រួសារជាពិសេសជួយជំរុញឲ្យកុមារាកុមារីចូលសិក្សារៀនសូត្រឲ្យបានគ្រប់គ្នាក្នុងឱកាសនោះដែរអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនរួមទាំងក្រុមការងារបាននាំយកអំណោយចែកជូនដល់ជនមានពិការភាពនិងចាស់ជរាទីទ័លក្រចំនួន300គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ករ20គីឡូក្រាមទឹកត្រីទឹកស៊ីអ៊ីវស្ករសអំបិលប៊ីចេងនិងប្រេងឆាដោយឡែកសិស្សានុសិស្សចំនួន100នាក់ក្នុងសិស្សម្នាក់ៗទទួលបានសៀវភៅមួយដុំបិច5ដើមបន្ទាត់មួយនិងថវិកា4000រៀលព្រមទាំងផ្ដល់ឈុតសម្លៀកបំពាក់និងថវិកាមួយចំនួនដល់បងប្អូនប្រជាការពារភូមិផងដែរក្នុងនាមអ្នកអង្គម្ចាស់ផ្ទាល់សូមលើកថាប្រណមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកែវទាំង3រទ្ធិបារមីខ្លាំងក្លាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកទេវតាថែរក្សាព្រះមហានគរសូមឲ្យប្រជារាស្ត្រគ្រប់រូបសមប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនរុងរឿងរួចផុតពីរោគាព្យាធិឬអន្តរាយផ្សេងៗដោយអានុភាពនៃគុណបុណ្យបព្វបរោះនិងទេវតាឆ្នាំថ្មីសូមជួយថែរក្សាការពារអភិបាលប្រោះព្រំបវរសួស្តីសិរីមង្គលវិបុលសុខមហាប្រសើរគ្រប់ប្រការកើតមានដល់បងប្អូនប្រជារាស្ត្រខ្មែរគ្រប់ស្រទាប់វណ្ណៈរកទទួលទានមានបានគ្រប់ក្រុមគូសាទាំងមន្ត្រីនិងប្រជារាស្ត្រមានសេចក្តីត្រេកអរយ៉ាងពន់ពេកចំពោះវត្តមានអ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែននិងឯកឧត្តមទីប្រឹក្សាដែលជាសហការីបានយាងនិងអញ្ជើញមកដល់មូលដ្ឋានប្រជារាស្ត្រដោយផ្ទាល់និងសូមថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅចំពោះទឹកប្រទេសអាណិតស្រឡាញ់ប្រជារាស្ត្ររបស់ព្រះអង្គហើយសូមថ្វាយប្រពរសូមអ្នកអង្គម្ចាស់មានព្រះសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរបន្តសកម្មភាពមនុស្សធម៌ជួយដល់ប្រជារាស្ត្រក្រីក្របន្ថែមទៀតជាទីបញ្ចប់អ្នកអង្គម្ចាស់ស៊ីសវត្តសិទ្ធិដែនសូមផ្ដាំផ្ញើដល់បងប្អូនប្រជារាស្ត្រខ្មែរទាំងអស់សូមមានសាមគ្គីភាពភាតរាភាពចេះជួយគ្នាទៅវិញទៅមករួមកម្លាំងគ្នាជាធ្លុងមួយដើម្បីចូលរួមជួយថែរក្សាការពារកេរដំណែលបព្វបុរសដូនតានិងកសាងមហានគរដ៏វវមួយនេះឲ្យបានរុងរឿងឋិតថេរចេរកាលជានិច្ចនិរន្តរ៍តរៀងទៅ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ